ច្រើនពោញាតញោមដើរព្រៃដើរព្រៃតាមញោមចាក់ជួរនិងបេះផ្សិតផ្សិតចុងឈើអូលកសាមចាំគេដិតអ្នកលុយដិតភ្លើងនឹងនេះមើលញោមលោកដើរដើរណោះដើរទៅដើរក្នុងបាននេះមិនគីឡូនោះនេះបាយតណើឃើញបាយតណើបាយតណើដែរជាឡើងនេះណាជឿផ្សិតឬជឿតែផ្សិត1គីឡូមែនផ្សិតខ្ចឹកថ្លៃទេណូ1គីឡូ5000អូធំល្អណូផ្សិតលេងដលដលនោះឌុបផ្សិតនេះញញុំផ្សិតផ្សិតផ្ចឹកដើមផ្ចឹកផ្សិតដើមជាក្រំនោះលេងដលទម្លាក់មានទេមានច្រើនណាអូនោះនោះនេះបើញុំអញឡើងទៅនេះប៉ិនអត់ដល់ទៀតថ្ងៃណាមួយទំនេរមកបេះទៀតបេះហើយទៅទៅទៀតញោមនោះបេះខ្ទេចឥឡូវនេះនេះទៅមានណាបេះចាក់អើយសិតសិតដើមចឹក1គីឡូ5000បើសិតជាក្រម1គីឡូប៉ុន្មានគីឡូ10000អូបើជួជាចុងមកលោ4000អត់ធ្លាក់ថ្លៃណាបបាយតើណើបបាច់ណើប20000អងបាច់ណើថ្លៃជាងគេអូនោះនឹង23នោះខ្លះក៏មានពួកតាមកវិញបានយកឈើតារមោតែតាបងតាជឿចៅតាតែចាក់បាន1គីឡូបានចាយ5000ទីតើអីអាផ្សិតផ្សិតឈើជាចុង
បេះបាយតម្លើបអុកគីដេក្នុងព្រៃព្រៃរបស់របស់សំខាន់គឺអ្នកដើរតាមថតថតដូចគ្នាគ្រប់ព្រៃដូចគ្នាទៀតតានេះសម្បូរដើមផ្ចឹកផ្នែកថ្មអត់បើនៅក្នុងព្រៃព្រៃដើមចឹកទៅព្រៃអញ្ចឹងនេះញាតញោមព្រៃរបស់ព្រៃវាលព្រិចប្រហែលថ្ងៃនេះគឺស្ងាត់ថ្មមកអត់បានអីទេសម្រាប់ខ្លះញូផត់មកពីព្រៃព្រះកាវិញគ្រុនលុតភ្លើងព្រៃផោផងគុណប្រត អាវៀលគុកទមីក៏សម្បូរឆ្លងកាត់ព្រឹកាតបសិតសិតចឹកទីណតាប់ដើមរឹងងប់ណានោះដល់ដែរតែនេះតែខ្ញុំមកហ្នឹងណា
ដល់ទៅអស់គ្នាណាកញ្ញូអូដប់សិតណានេះអូទទូចណាអូច្រើនណាដាក់មុនឆ្នាំមុនអូយើងដឹងកន្លែងដោះម្ដោះទៀតណាកន្លែងថប់ដោះវាដោះញ៉ាំហ្មងសិតបេះផ្សិតបេះផ្សិតទស្សនាឃ្លីបទី2